Pa unsa ay ta? Ne, pa un man. Tawin pun bay. BOTY. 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 សួស្តីអ្នកនាងថ្ងៃនេះខ្ញុំមានអ្នកចម្រៀងថ្មីបាទគាត់នៅក្រៅក្នុងខ្ញុំនេះហើយជាតារាល្បីអញ្ចឹងបងប្អូនមើលអ្នកនាងទៅនេះបងនេះអ្នកល្បីហ្នឹងគាត់បាទកំពូលមិនសូវតារាចម្រៀងមិនសូវចេញបទទេគាត់ល្បីពេកបាទសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកថតបទថ្មីអូគេមើលកាមេរ៉ានេះខ្ញុំចេះមើលនៅនោះអញ្ចឹងភ្នែកចេះទៅលាវគេមើលនេះសោះបាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកថត cover បទពីដើមជាមួយនឹងអ្នកចម្រៀងថ្មីសំឡេងពីរោះសម្រស់មិនបាច់និយាយគឺថានោះនៅខាងនោះនេះតែណែនពីណាគេបាទបាទពីណាគេនោះបាទអូមបងស្រីតានេះអូនមិនទៅវិញពុនវៃបាទនេះបាទនេះក្រាន់គាត់ថ្ងៃនេះគាត់ជិះបតជាមួយហានីគាត់ហានីប្រពន្ធហើយបាទហានីលេងគិតលេងលេងហានីតែដបងហានីដបងបដាណាដបងហៅប្អូនធម្មតាចូលញ៉ែដបងយើងជួបគ្នាដបងមានបានញ៉ែផងអត់ញ៉ែទេមានតែបាច់ញ៉ែឯងប៊ូម៉ែគាត់ចូលសួរផ្ទះនៅជាប់គ្នាមានបានញ៉ែណាអូសួរដែរអញ្ចឹងណាបាច់អស់លុយថ្លៃកាតទូរស័ព្ទអីតើពេលនេះហើយយើងតាកតងនេះតាពេលគេម៉ែចូលសួរជួយអីហើយអញ្ចឹងយើងតាកតងថាបង្កើតស្នេហាបង្កើតអានេះហ្នឹងណាយើងឆាត Facebook ឆាត Facebook ឆាត់អីទៀតតែបើចាស់ចាស់ពីដើមយើងទៅនៅផ្ទះគេមួយខែពីរខែដើម្បីតែទឹកគេអីទៅអីទៅតែបើឥឡូវនេះមែនទេគាត់ថាយើងសួរស្ដីសួរនាំអីហើយអញ្ចឹងទៅយើងណាយើងសូមសំឡេងសូមអីគេតេសួរតាកតោគ្នាអត់ត្រូវគ្នាចឹងណាហើយកាលនោះក៏មានសម័យ Facebook ហ្នឹងណាមាន Facebook ហើយឆាត Facebook ដែរឆាតខ្លះតេខ្លះតេច្រើនជាងឆាតកាលនោះវាមិនទាន់មានទូរស័ព្ទល្អប្រើអឺវាមានឆ្នាំណាទាំងឆ្នាំគេដឹងថាស្កាត់ឡាញមានប្រពន្ធទេណាមិនមិនដឹងបើយើងលាក់អើយថាមិនលាក់បើដែរប្រាប់ផងនឹងប្រាប់ទៅអីមិនមានអ្នកសួរតែឥឡូវប្រាប់ហើយណាឥឡូវមិនប្រាប់ទេឥឡូវហើយនាំគាត់មកជ្រៀងជាមួយពួកគាត់ចង់ជ្រៀងមកបាត់ពីបាត់ជាមួយថាទុកអនុសាវរីយ៍ឲ្យកូនបាទគាត់ថាកូនធំឡើងណាម៉ាក់ចេះជ្រៀងដែរអេតែឥឡូវសួរនាំគាត់បន្តិចឥឡូវប្រាប់ឈ្មោះតិចមកឈ្មោះស្រីអនហ្នឹងអូស្រីអនណាចាអននេះស្រីអននេះដាក់ស្រីអនស្រងអាយុប៉ុន្មានហើយហ្នឹងខ្ញុំ24ក្រាន់បាក់អូ30ហើយមិនដឹងជាយក30ហើយញឹកមិនក្មេងណាមនុស្សច្រើនតាបាទបងប្អូនបងប្អូនមកខ្ញុំបាទនេះក្រាន់អាយុថារៀងច្រើនដែរហើយតែសម្រាប់យើងវាក្រនស៊ីចុកអីដែរគាត់ទៅក្មេងបើប្រាប់ទៅគេមានប្រាប់ថាមានពុនគេជឿទេសម្រាប់ចេះឯនោះបើមុខស្ដៀងបងជុំលីណូតាហ្មងសក់អីសក់អីសក់អីតែនេះគាត់នេះសក់អត់ទេគេថាដូចលីសឡុងតែមានកូនឯងអត់តន់មានទេមានអូមានកូនទៀតកូនមួយកូនប្រុសកូនប្រុសនឹងកំ pl ែងដែរធំដឹងបើរងថ្ងៃវាអត់នាងអញ្ចឹងបាទខ្ញុំអត់ដឹងថាក្រាន់មានប្រពន្ធដែរបាទនៅធ្វើការមួយគាត់យូរហើយអត់តន់ដឹងឥឡូវដឹងហ្នឹងបាទឥឡូវថ្ងៃហ្នឹងបញ្ចេញមុខពីមុនអត់តន់បញ្ចេញមុខប្រពន្ធចេះលួចឆាតអីនេះណោះអីបានអូទៅដែរស៊ីមបឡើយនៅតែលួចបានតែគ្នាហ្នឹងមនុស្សខូចគេយើងធ្វើអីយើងចេះខ្លាចចិត្តពុនកូនហ្នឹងហ្នឹងហើយពុនស្អាតតាមានទៅជាបាយនិយាយស្អាតតើមានថាមិនទៅស្អាតទេអូខេស្អាតពុនស្អាតតាខ្ញុំបាច់លួចលាក់មានស្រីទៀតណាហ្នឹងផ្សេងសម្រាប់មនុស្សប្រុសយើងចេះតែមានតិចតួចអីចឹងណាដូចលួចលាក់ប្រពន្ធលួចលុយអីខ្លះទុកផឹកស៊ីក្រៅទៀតណាមិនមែនលួចមានស្រីណាទៅពេលយើងផឹកស៊ីលុយយកទៅផឹកស៊ីយើងផឹកអស់សល់លុយមានអានេះគេយ៉ាងដូចហ្នឹងចាស់ដូចថាចឹងអូខេឥឡូវយើងចាប់ផ្ដើមថតឥឡូវហ្នឹងចាំយើងស្ដាប់សំឡេងរបស់ភរិយារបស់គាត់បាទហ្នឹងហើយពុកម៉ែបងប្អូនចាំជួយគ្រប់គ្រងអឺជួយម៉ែមើលសំឡេងម៉ែមើលប្រពន្ធខ្ញុំផងថាព្រោះអត់អូខេតែមកកន្លែងនោះខ្ញុំដាក់មកបើថាជិះទៅព្រោះស្ដាប់បាន
បាត់នឹងថាចេញតែបច្រៀងទៅមិនព្រោះទេបែបចេញទេយ៉ាងបាត់នឹងអត់អីខ្ញុំអើចេញជាសម្លេងមកខ្ញុំពុតឲ្យត្រូវតង់បាទបាទអញ្ចឹងបងពុកម៉ែបងប្អូនសូមចូលរួមគ្រប់ត្រនឹងចាប់ជួយស្ដាប់ទាំងអស់គ្នាអូខេមកដូចបងស្រឡាញ់ទេមកដូចថាពពកបាំងបិណ្ឌតោដូចបងស្រឡាញ់ទេថាលេងទេកុំអើតភ័យប្រងណាស្រឡាញ់រឿងខែណីតើគេងអោបខ្នើយម្នាក់ឯងទៅម៉ាច់ចំជាតិត្រូវម៉ាច់ហេហេប្រងណាហ៊ានស្នេហ៍មកយ៉ាងខែណីតែងគេដេញវាយនឹងដំបងបាទអ្នក cover បាទអ្នកបញ្ជាប្រាប់បាទជាងមិនជាងមិនអ្នកនាំណែនាំគាត់កុំមាត់កុំមាត់ចង់រៃដល់ណាជាងទៅព្រោះជាងប្រឹងណែនាំតិចអើជាងមរុះតាស្ទះជាងមាត់កុំខូចពេកណាអេមាត់កុំខូចពេកណាដល់ទៅមរុះទេអត់ឯងជិះយូរទៅគ្រឹងព្រោះជិះវិញតិចតិចមើលទៅបងញ៉ាំភ័យបងភ័យចេញមកទីងទីងទីងភ័យឯងភ័យតើបងភ័យចាអូអត់ដែរចូលទៀតមើលគ្នាមិនដែរចូលអីអានេះហើយក្បាលមីក្រូបានមីក្រូតែចូលទៅចូលលើកទី1ទីថាចាញ់ទឹកចាញ់ដីតើបងភ័យតិចទៀតលេងភ័យហើយលេងភ័យហើយតើក្រោយដាក់មករូហ្មងតែលេងភ័យចាំឲ្យវាយប្រៃបានYou vlog on that? Yeah. Mà tết á. Bạn lại tụt tập lên. Ủa, nơi không bao bước bàn xói chứ ngay. Lư ta. Hê hê hê. Bạn ơi, bạn ơi. Bụi bốn trăm thốt nè. Bụi bốn trăm hốt á. Miền tê. Nhóm thốt xa lê nhầm riêng phép bằng. Chạm nhóm tê tới bãi mình.បាទបាទបាទអរគុណបងអរគុណកុំឲ្យប្រពន្ធចាំចាំប្រពន្ធវិញនេះសំតងអ្នកនាងតានាងនេះដៃគូក្រានណែដៃគូក្រានណែមិនដែរឃើញសោះណាបាទមកលើកទី1របស់ខ្ញុំហ្នឹងគឺបាន9លានហើយ9លានឥឡូវហេ9លានអរគុណបងប្អូនបងប្អូនដែលបានគាំទ្របាត់ខ្ញុំជាមួយនឹងបងស្រីសញ្ញាអ្នកគ្រូច្រៀងអ្នកគ្រូសញ្ញាចាំបងស្រីអត់បានអូខេហើយបងស្រីទៀតហ៊ីខលយូបងស្រីបងណាអស់អាយុប៉ុន្មានឆ្នាំខ្ញុំ29 29ត្រូវហើយយើង31បាទអូចាស់មកបញ្ចោមនុស្សចាស់ទៅកើតអាហ្នឹងបានណាដុំទៅទៅមកចាប់ចង់សុំខ្ញុំសុំស្នេហាតាមអីមែនអីទៅមកចាប់មើលមកចាប់ជឿណាខ្ញុំសុំស្នេហាមេត្តាមើលមកអូអូនដើរម្នាក់ឯងទៅវិញគ្មានគូសាសងបើព្រមស្ម័គ្របងបងនាំទៅលេងអង្គបងនាំទៅលេងអង្គត្រេកអាប់នាងនាងតានាងអញ្ជើញទៅណាខ្ញុំសូមស្នេហាមេត្តាងាកមើលខ្ញុំផង
អូនដើរម្នាក់ឯងមានស្នាគ្មានគូសាសងបើព្រមស្ម័គ្របងអូយខុសប្រោទាំងអស់ឡំមកមានគូសាសងបើព្រមស្នេហ៍បងបងនោមទៅលេងអង្គត្រូវអត់សាំពេលធត់ទៅហាពេលធត់ទៅគាត់ថាពេលរីកត់ទៅអាពេលខុស120ដងជឿស្ដាប់សាមបានផតទៅជាប្រឡំជាច្រឡំទៅតែទៅលេងអង្គទៅលេងមែនទេទៅលេងអង្គតែចង់ខ្ញុំចង់ទៅចឹងអាទៅចង់បញ្ចប់អាហ្នឹងហ៎ទៅលេងអង្គទៅលេងអង្គអើហ្នឹងឯងប្រូបើព្រមស្នេហ៍បងបងនោមទៅលេងអង្គចាំគេមួយទៀតតាសងបើព្រមស្នេហ៍បងបងនោមទៅលេងទៅលេងអង្គស្មូតមកមានមេគ្មានគូសាសងបើព្រមស្នេហ៍បងបងនោមទៅលេងអង្គអានេះមកអែមទៅ spending Spanish ពេលវ៉ាន់តាស់ខ្មៅមើលទៅដូចស្រី spending ភាសាអង់គ្លេសប៉ុណ្ណេះSwillie Swillie ដូចស្រី Swillie Swillie នេះអីគេតែ Swillie អីគេអានឹងជាថាទេ Spanish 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 ពាក់វ៉ាន់តាខ្មៅមើលទៅដូចស្រី Spanish យោអង់គ្លេសអានឹង RF Spanish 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 អូខេតើ Spanish យល់អត់តែបងមកបងអីខ្លោះអាកាអង្គុយអរេស៊ីតស៊ីតចាត់តែគុជនេះហាយហ្វាយទៅហាយហ្វាយអូគាត់បែរឡាយឡាយចង់ឆ្លុះមួយកែបាទហាយហ្វាយអេនេះអត់ដល់ហាយហ្វាយមួយសិនហាយហ្វាយមួយសិនហាយហ្វាយបែរឡានេះនេះណានេះនេះនេះហាយហ្វាយស៊ីតស៊ីតកាឡាស៊ីតស៊ីតស៊ីតហាយហ្វាយអូអីអីចេះដូចមនុស្សហើយបើឡាគេខុស You good girl អូបើឡាបើឡា cover Yay ចេះជាងក្រានទៀតវើយ BOTY